មានបឹងមួយនៅឆ្ងាយពីភូមិជាទីលំនៅរបស់គ្រួសារកង្កែបក្នុងនោះមានកូនកង្កែបមួយវាឈ្មោះថាកូបកូបថ្ងៃមួយកូបកូបបានឃើញបក្សីជាច្រើនហើរនៅលើមេឃភ្លាមនោះកូបកូបក៏កើតមានក្តីស្រមៃចង់ចេះហើរដូចបក្សីដែរថ្ងៃបន្ទាប់កូបកូបបានយកស្លឹកឈើមកធ្វើជាស្លាបបក្សីហើយវាខិតខំប្រឹងទៅទះប៉ុន្តែទោះជាវាខំប្រឹងទៅទះយ៉ាងណាក៏ដោយក៏វានៅតែមិនអាចហើរបានដែរមិនតែប៉ុណ្ណោះនៅមានកង្កែបផ្សេងវាសើចចំអកឲ្យកូបកូបទៀតអាហាហាហាមើលវីណូក្នុងខ្លួនគិតស្អីខ្លួនជាកង្កែបបែរជាចង់ហើរដូចបក្សីដែរកូបកូបចង់គួតឈប់ស្រមៃទៅវាមិនអាចកើតឡើងបានទេការសើចចំអករបស់កង្កែបទាំងនោះធ្វើឲ្យកូបកូបអន់ចិត្តបន្តិចដែរប៉ុន្តែវាមិនបោះចោលក្តីស្រមៃនេះឡើយកូបកូបនៅតែអង្គុយគិតរិះរកមធ្យោបាយខណៈនោះវាក៏បានឃើញថង់ផ្លាស្ទិកមួយកំពុងប៉ើងតាមខ្យល់មកក្បែរវាកូបកូបក៏ស្ទុះលោតទៅតោងថង់នោះកម្លាំងខ្យល់ក៏យោមកូបកូបទៅលើអាកាសទីបំផុតកូបកូបអាចហោះបានហើយវាបានឃើញទិដ្ឋភាពដ៏ស្រស់ស្អាតនៃផ្ទៃបឹងទាំងមូលដែលវារស់នៅព្រមទាំងបឹងផ្សេងទៀតផងដែរកំពុងតែរីករាយជក់ចិត្តនឹងទេសភាពស្រាប់តែខ្យល់កន្ត្រាក់មួយវឹកធ្វើឲ្យកូបកូបរបូតដៃធ្លាក់ចូលក្នុងទឹកបឹងក្រពើខឹងនឹងកូបកូបដែលធ្លាក់ទៅរំខានវាហើយប្រឹងចាប់កូបកូបស៊ីជាអាហារតែត្រូវកូបកូបអង្វរនិយាយពីសាច់រឿងដែលខ្លួនបានមកដល់ទីនេះក្រពើពេញចិត្តនឹងអ្វីដែលកូបកូបធ្វើនេះណាមិនត្រឹមតែមិនស៊ីកូបកូបទេវាថែមទាំងនាំកូបកូបដើរលេងក្នុងបឹងថែមទៀតផងមើលណោះត្រីក្នុងបឹងនេះស្អាតណាស់កូបឯងមើលត្រីធំទាំងនោះទៅវាអាចស៊ីឯងជាអាហារបានក្រោយមកក្រពើក៏បាននាំកូបកូបទៅលើគោកវិញចំណែកកូបកូបក៏បានអរគុណក្រពើអរគុណហើយបងក្រពើដែលបានជូនខ្ញុំដើរលេងក្នុងបឹងនេះពេលទៅដល់គ្រួសារវិញកូបកូបបានរៀបរាប់ប្រាប់គ្រួសាររបស់គេនៅអ្វីដែលបានជួបនិងបានឃើញគ្រប់គ្នាបានសរសើរកូបកូបបន្ទាប់មកកូបកូបក៏បាននាំគ្រួសាររបស់គេទៅរស់នៅក្នុងបឹងថ្មីប្រកបដោយភាពសុខសាន្ត